ខ្ញុំយ៉ាម៉ាដាហើយសួស្តីអ្នកនរគ្នាថ្ងៃនេះផងដែរខ្ញុំនឹងលើកយករឿងម៉ាំងវ៉ាការ៉េមួយមកសម្រាយជូនអ្នកនរគ្នាបានស្ដាប់រឿងនឹងផងដែរនិយាយពីក្មេងប្រុសម្នាក់ត្រូវគេធ្វើបាបជន់ឈ្លីមើងើយដោយសត្វឆ្កែជាអញ្ចឹងហើយថ្ងៃមួយគេក៏បានហាត់ជាមួយនឹងគ្រូស្រស់ស្អាតម្នាក់ជាអ្នកខ្លាំងមួយរូបនៅក្នុងសាលានឹងផងដែរពេលខ្លាចជាអ្នកខ្លាំងហើយចង់ដឹងថារឿងនឹងបន្តទៅមុខយ៉ាងម៉េចទៀតកុំឲ្យខាតពេលយូរចូលទៅកាន់ការសម្រាយយើងយកមកទៅដើមនៃរឿងយើងក៏បានឃើញក្មេងប្រុសម្នាក់និងអ្នកមីងម្នាក់គាត់ក៏បានណែនាំកូនប្រុសរបស់គាត់ទៅកាន់ក្មេងស្រីម្នាក់ផងដែរម៉ាក់ក្មេងប្រុសម្នាក់នោះក៏បាននិយាយទៀតថាហើយគេគឺជានិស្សិតផ្ទះស្រែអាស្រ័យនៅផ្ទះយើងត្រូវជាកូនស្រីមិត្តភក្តិរបស់ម៉ាក់ហើយកាត់មកកាន់អាប៉ែម្នាក់នេះអាប៉ែនឹងក៏បាននិយាយទៅកាន់ម៉ាក់គេថាអូម៉ងម៉ាក់បានរដូវផ្ការីកយ៉ាងនេះនារីម្នាក់មករស់នៅផ្ទះយើងភ្លាមហើយអាប៉ែនឹងក៏បាននិយាយបន្តទៀតថាហើយនេះគឺជាផ្ទះរបស់ខ្ញុំហើយអញ្ចឹងខ្ញុំសូមអ្វីដូចដែលខ្ញុំសូមហើយនៅពេលនោះវាក៏បាននិយាយថាអើយដោយអាម៉ាស់ដល់កហេសួស្ដីហើយនៅពេលនោះម្នាក់ស្រីនឹងក៏បាននិយាយថារីករាយដែលបានជួបអ្នកហើយអាប៉ែម្នាក់នោះវាក៏បាននិយាយថារួមទាំងខ្ញុំផងដែរខ្ញុំឈ្មោះផាតសេយ៉ូជាតួឯកក្នុងរឿងនេះមានតែគេឆ្ងាយទៀតខ្ញុំដំ7នាងមានឈ្មោះថាយីមីនស៊ីអ៊ីនអាយុ17ឆ្នាំដូចគ្នាត្រូវជាតួឯកស្រីរបស់យើងនឹងហើយអាប៉ែគឹមស៊ីយុកវាក៏បាននិយាយថាហើយវានិយាយថាទៀតថាខ្ញុំនៅកតុបខាងលើពីអ្នកម៉ាក់ខ្ញុំនាងនៅកតុបខាងក្រោមយីប៉ែស៊ីមីនក៏បាននិយាយទៅកាន់សេយុកថាអ្នកទៅវិទ្យាល័យចុងមីនម៉ែយីប៉ែយីមីនក៏បាននិយាយថាស្អែកខ្ញុំផ្ទេទៅកាន់វិទ្យាល័យយ៉ុងមីនហើយអាប៉ែសេយុកវាក៏បានគិតថាអ្វីផ្ទេទៅកាន់វិទ្យាល័យរបស់ខ្ញុំម៉ាក់តួឯកប្រុសរបស់យើងក៏បាននិយាយថាសេយុកធ្វើការងារសិនហើយដូច្នេះកូនជួយរៀបអេវ៉ាន់របស់នាងផងហើយអាប៉ែសេយុកក៏បានគិតក្នុងចិត្តថានាងមើលទៅដូចយកចិត្តទុកដាក់ការគោរពការអីមើលទៅដូចគួរសមអាប៉ែសេយុកវាក៏បានគិតថាអើយខ្ញុំដូចគិតច្រើនពេកហើយប៉ែសេយុកវាក៏ប៉ុន្តែគិតសុកក៏បានឃើញយីប៉ែស៊ីអ៊ីនដកអ្វីមួយយ៉ាងនោះដកមកអ្នកនរគ្នាមើលខ្លួនឯងអាប៉ែសេយុកក៏ភ្ញាក់ផ្អើលដែរសូម្បីតែមានភ្ញាក់ផ្អើលដូចគ្នាយីប៉ែស៊ីអ៊ីនក៏បាននិយាយទៅកាន់តួឯកប្រុសរបស់យើងថាតែអ្នកមានភ្លើងនៅក្នុងផ្ទះអ្នកអត់មានតែដឹងទេគេបកមកមិនសម្រាយជាងយកមកខ្ជិលខ្វល់ទឹកមកអាប៉ែសេយុកទៅភ្ញាក់ផ្អើលខ្លាំងមែនទែនសើចងប់ចុងក្រោយឡើងលទ្ធផលយីប៉ែយីមីនក៏បានសួរទៅកាន់អាប៉ែសេយុកថាហេតុអ្វីក៏បានអ្នកមិនឆ្លើយឆ្លើយយីមីនអាប៉ែសេយុកវានៅគៀងហ្នឹងមិនមែនគៀងទៅសេយ៉ងសំបីខ្ញុំក៏គៀងហើយយីប៉ែយីមីនក៏បាននិយាយថាអ្នកនេះមិនមើលខ្ញុំក្នុងភ្នែកទេគេក៏មិនឆ្លើយដែរព្រោះតែអាប៉ែយីមីនទៅបានទៅធ្វើសម្លក់តែប៉ុណ្ណោះហើយឈោគៀងនៅហ្នឹងហើយសេយុកច្រឡំមើលខ្ពើមហើយយីប៉ែយីមីនក៏បាននិយាយថាអ្នកប្រហែលជាចំណោមម្នាក់ក្នុងចំណោមអ្នកចាញ់ប៉ែសេយុកបន្ទាប់ពីវាលឺនឹងរួចវាបានទៅឈរបែកញើសទេរឿងយើងក៏បានកាត់មកកាន់វិទ្យាល័យចុងមីនកាត់មកកាន់សេយុកនៅក្នុងវិទ្យាល័យវិញក៏បានគិតក្នុងចិត្តថែមទៀតថាណានេះគឺជាក្រុមបូលីដែលហៅខ្ញុំអាប៉ែសេយុកវាកំពុងតែគិតសុកក៏បានលេចចេញអាក្បាលផ្សិតមកពីណាហើយអាក្បាលផ្សិតក៏បាននិយាយទៅកាន់គឹមសេយុកថាយកនៅដើមឈុំនេះអ្នកមានមុខដូចសត្វស្វានោះអាក្បាលផ្សិតក៏បាននិយាយទៀតថាហើយអ្នកអាចទៅតែងទៅដោះកោចេបឲ្យខ្ញុំបានទេហើយសេយុកក៏បាននិយាយទៅកាន់អាក្បាលផ្សិតថាហេតុអ្វីខ្ញុំត្រូវទៅតែងឲ្យអ្នកអាក្បាលផ្សិតវាក៏បាននិយាយថាប៉ិតហើយវាក៏បានសើចបន្តិចវាទះតួឯកប្រុសរបស់យើងយកមកហើយអាក្បាលផ្សិតវាក៏បានបន្តនិយាយទៀតថាសូមខ្ញុំឲ្យអ្នកទិញវាអ្នកទិញមកបន្តមកអ្នកមិនស្លាប់ទេយើងអត់មានអីតបតនឹងហើយដល់ពេលនោះអាក្បាលផ្សិតក៏បានទះតួឯកប្រុសរបស់យើងយកមកយករបស់យើងក៏បាននិយាយថាហេតុអ្វីអ្នកវើយខ្ញុំអាក្បាលផ្សិតវើយតួឯកប្រុសរបស់យើងម្ដងវាក៏បានពោលថាអ្វីអ្នកថាខ្ញុំវើយអ្នកអីអ្នកនិយាយមកវិញក៏បាននិយាយទៅកាន់សេយកយើងថាអ្នកចាញ់បោបានសើចផងដែរដូចមនុស្សឈួតជាអញ្ចឹងហើយអាក្បាលផ្សិតក៏បាននិយាយទៅកាន់សេយកយើងថាខ្ញុំប្រាប់អ្នកថាខ្ញុំមិនជឿចិត្តនំសំដែងក្រហមតែដូចនេះអ្នកតែអ្នកយកមកនៅពេលណាមួយហើយសេយករបស់យើងក៏បាននិយាយថាខ្ញុំសុំទោសខ្ញុំផ្លាស់ក្បាលផ្សិតវាក៏បានសើចបន្តិចហើយវាថាអត់អីទេមនុស្សភ្លេចវាក៏បានម៉ាត់ពោះទៅឲ្យប្រុសរបស់យើងយកមកវាក៏បានបន្តទៀតថាគួរតែមានការពិន័យចំពោះកំហុសអ្នកចុះបានវាមកហើយសេយករបស់យើងក៏បាននិយាយថាពីបន្តមក3ហើយអាក្បាលផ្សិតក៏បាននិយាយថាអូខេបន្តមក3 9 3គុណបន្តមកវាក៏បានមកទៅឲ្យប្រុសរបស់យើងតែម្ដង1 2ស្របនៅពេលវាវាយវាក៏បាននិយាយថាផងដែរ3 4 5ពេលអូខេនេះក៏បានស្រែកទៅកាន់អាក្បាលផ្សិតថាលោកគ្រូមកហើយអាក្បាលផ្សិតវាក៏បាននិយាយទៅកាន់គឹមសេយកថាអ្នកនឹងត្រូវសម្រាប់បន្តទៀតនៅពេលក្រោយហើយសេយករបស់យើងត្រូវបានតែលួចគិតក្នុងចិត្តតែប៉ុណ្ណោះសាហាវខ្លាំងណាស់គ្រូគាត់ចូលមកគាត់ក៏បាននិយាយថាមិនអីទេខូចចោះគ្រូក៏បាននិយាយថាមានអ្នកណាគេម្នាក់អវត្តមានទេថ្ងៃនេះយើងមាននិស្សិតម្នាក់ថ្មីម្នាក់ផ្ទេរការសិក្សាយករបស់យើងបានទៅត្រឹមមើលឲ្យភ្ញាក់ផ្អើលតែប៉ុណ្ណោះស៊ីអ៊ីនរបស់យើងក៏បាននិយាយថាជម្រាបសួរអ្នកក៏បានណែនាំខ្លួនខ្ញុំមានឈ្មោះថាគេមានស៊ីអ៊ីនហើយសេយករបស់យើងក៏បាននិយាយថានាងគឺជាម្នាក់ដ៏ក្រៅគ្រប់ទីកន្លែងនាងបានផ្ទេរចូលថ្នាក់របស់ខ្ញុំហើយលោកគ្រូក៏បាននិយាយថាមិនអីទេរកកន្លែងអង្គុយសម្រាប់យីមីនស៊ីអ៊ីនលោកគ្រូក៏បានឲ្យស៊ីអ៊ីនទៅអង្គុយនៅក្រោយសេហើយនាងក៏បាននិយាយថាចេះយកតែខ្ញុំដូចលើឈ្មោះនឹងប្រហែលជានៅណាបន្ទាប់ពីនាងស្លឹងមកទៅកាន់ហេយករបស់យើងហើយនាងព្យាបាលបន្តិចផងដែរហើយចេះយករបស់យើងត្រូវតែបានអៀននាងស្អាតខ្លាំងណាស់លោកគ្រូក៏បានពោលថាអូខេអ្នកនរគ្នាបើកវគ្គដំបូងសេយករបស់យើងក៏បាននិយាយថាឥឡូវនេះនាងក៏បានអង្គុយនៅខាងក្រោយរបស់ខ្ញុំវាក៏បានសម័យម្ដាយវាក៏បាននិយាយមកកាន់វាថាវាពិបាកសម្រាប់នាងក្នុងការសម្របខ្លួនការពីនាងចេញពីទីក្រុងហើយវាក៏បាននិយាយទៅកាន់ខ្លួន
វាថាអ្នកចាញ់ដូចខ្ញុំពេលនោះវាកំពុងតែកើតសោកសោក CN ក៏បានកែហៅវាត្រឹមតែបានងើយឆ្ងល់បន្តិចពេលនោះនាងក៏បានកុំនៃកដាអ្វីម្យ៉ាងមកកាន់សេយករបស់យើងគាត់នឹងមានន័យថាកុំឲ្យសេយករបស់យើងនឹងធ្វើស្គាល់នាងរបស់យើងត្រឹមតែបានចម្បាច់កដានឹងតែប៉ុណ្ណោះហើយគាត់ក៏បានពោលថាទោះបីជានាងចង់ឲ្យខ្ញុំធ្វើស្គាល់នាងក៏ដោយក៏ខ្ញុំមិនហ៊ានដែរពេលនោះសេយករបស់យើងក៏បានសេអ្វីម្យ៉ាងហើយបុគ្គលដែលឲ្យកាន់ស៊ីមីនត្រឹមតែបានងើយឆ្ងល់តែប៉ុណ្ណោះតែនឹងមានន័យថាប្រាប់ CN យើងពីទីតាំងកន្លែងនេះណាមួយនៅសាលាយើងក៏បានកាត់មកកាន់កន្ទប់ទឹកហើយក៏បានឃើញនៃពួកអាក្បាលផ្សិតអាក្បាលអីក្រុមពួកវាព័ទ្ធជុំវិញទៅឲ្យតួឯកប្រុសរបស់យើងនៅពេលនោះអាក្បាលផ្សិតក៏បានកបត់ដៃនៃដៃវាបន្តិចហើយវាក៏បាននិយាយថាអ្នកសំស៊ីកម្លាប់ដៃរបស់ខ្ញុំណាពេលនោះវាក៏បានវាយបាទៅកាន់តួឯកប្រុសរបស់យើងតែម្ដងសេយករបស់យើងត្រឹមតែបានឈឺតែប៉ុណ្ណោះមិនហ៊ានតបតអ្វីនឹងវាទេពេលនោះអាក្បាលផ្សិតក៏បានអែលមកតួឯកប្រុសរបស់យើងហើយវាក៏បាននិយាយថាខ្ញុំមិនវឿយអ្នកទៀតទេបើហើយខ្ញុំមិនអាក្រក់ដូចបរិសម្នាក់នោះទេអាក្បាលផ្សិតវាក៏បានបន្តនិយាយទៀតថាគឹមសេយកតែខ្ញុំមានការអនុគ្រោះដើម្បីសួរអ្នកអូខេសេយករបស់យើងបានទៅត្រឹមងើយឆ្ងល់តែប៉ុណ្ណោះហើយក៏បានសួរទៅកាន់វាថាអ្វីទៅអាក្បាលផ្សិតក៏បានសួរទៅកាន់សេយកយើងថាសេយកខ្ញុំលើដូចនេះបកកែសិក្សាមែនទេហើយសេយកយើងក៏បាននិយាយថាប៉ិតណាស់ហើយនៅពេលនោះអាប៉ែអាវខ្មៅម្នាក់ក៏បាននិយាយទៅកាន់សេយកយើងថាទៅតាមរូបរាងគេទៅបើហើយអ្នកញៀនហ្គេមនឹងញៀនថ្នាំផងដែរពេលនឹងវានិយាយអត់មើលរូបរាងវាខ្លួនឯងនិយាយមែនប្របីនឹងដូចអ្នកចោលថ្នាំខ្មៅគ្រិចហើយអាក្បាលផ្សិតក៏បានបន្តនិយាយទៀតថាដូច្នេះតែខ្ញុំប្រហែលជាធ្ងន់ធ្ងរបានលើពីថ្នាក់មធ្យមមកសិក្សាហើយវាក៏បានចោទសួរទៅកាន់គឹមសេយកយើងថាតើឯងចប់ចំណាប់ថ្នាក់ទី1ត្រេ2ខ្ញុំសិក្សាកម្រិតណាវ៉ាវអ្នកចេះនោះប្រហែលជាចេះយ៉ាងណាអ្នកចាញ់ដូចឯងប្រហែលជាបកែទេមើលទៅនៅពេលនោះអាខអពសក៏បាននិយាយទៅកាន់អាក្បាលផ្សិតយើងថាប៉ិតអាក្បាលផ្សិតមានឈ្មោះថាសាំងវងតែខ្ញុំសុំហៅវាអាក្បាលផ្សិតដែរហ្នឹងឯងស្រួលនិយាយអាក្បាលផ្សិតក៏បាននិយាយថាម៉ាក់របស់ខ្ញុំពិតជាឈួតពិតប្រកបអំពីវានាងក៏បានថាបើសិនជាខ្ញុំធ្វើការសិក្សាប្រឡងរបស់ខ្ញុំបានល្អនាងនឹងឲ្យទៅប្រទេសវាក៏បាននិយាយបន្តទៀតថាគ្រាន់តែចង់ចេញពីប្រទេសកូរ៉េនេះអ្នកព្រមជួយអត់ផាតសេយកបានន័យថាអាក្បាលផ្សិតចង់ឲ្យតួឯកប្រុសរបស់យើងផាតសេយកការសិក្សាផ្ដល់មកឲ្យវាហើយវាបានចប់វានឹងបានចេញពីក្រៅប្រទេសសេយករបស់យើងក៏បានឆ្លើយថាយល់ព្រមបន្ទាប់ពីឆ្លើយថាយល់ព្រមហើយវាក៏បានឡើងជង្គង់ចំកណ្ដាលពោះតួឯកប្រុសរបស់យើងយកមកទៅកាលណាមួយនឹងទៅពិតជាថោកទាបមែនទែនគេយល់ព្រមឯនៅវាយហើយវាក៏បាននិយាយបន្តទៀតថាប្រសើរជាងបើសិនជាខ្ញុំចេញក្រៅប្រទេសមានវាយអ្នកទៀតមែនទេនៅពេលនោះវាក៏បានសម្លឹងមកទៅកាន់សេយករបស់យើងមិនចេញទៅមុខខឹងទៅកាន់វាហើយវាទ្រាំមិនបានវាក៏បានលើកដៃសម្ដៅដាល់ទៅកាន់តួឯកប្រុសរបស់យើងយកមកបន្ទាប់ពីវាបានមាត់តួឯកប្រុសរបស់យើងចំមុខពេញហើយតួឯកប្រុសរបស់យើងមិនហ៊ានតបតអ្វីនឹងវាទេបានទៅញញឹមតែប៉ុណ្ណោះនឹងទប់មកអាក្បាលផ្សិតក៏បាននិយាយទៀតថានោះគឺជាការប្រសើរហើយវាល្អនៅពេលនេះហើយវាក៏បាននិយាយទៅកាន់សេយកយើងថាតើឯណាសេយកកុំភ្លេចណាសេយករបស់យើងក៏បានអន់ចិត្តសំណោះនឹងខ្លួនឯងខ្ញុំគួរតែបង្រឹងការវិប្រហារឲ្យអាពួកបូលីនឹងធ្វើបាបខ្ញុំទៀតសេយករបស់យើងក៏បានជេរទៅកាន់ពួកវាថាពួកអាសត្វចង្រៃយូកាន់មកកាន់ពេលប្រលប់ស្រាងសេយករបស់យើងកំពុងតែធ្វើម្ហូបជាមួយនឹងអាប៉ែសេយកមកអាប៉ែសេយកក៏បាននិយាយថាសេយកហៅយីមីនស៊ីអ៊ីននៅជន់ខាងលើមកហើយអាប៉ែសេយកក៏បានឆ្លើយថាហេតុអ្វីកូនចូលមានន័យថាហេតុអ្វីយើងញ៉ាំអាហារជាមួយគ្នាមែនទេពេលនេះឥឡូវយើងរស់នៅជាមួយគ្នាញ៉ាំអាហារជាមួយគ្នាជារឿងធម្មតាហើយនៅពេលនោះអាប៉ែសេយកក៏បានដើរទៅជន់ខាងលើវាក៏បានកោសទ្វេហៅស៊ីអ៊ីននៅពេលនោះសេយកយើងក៏បានបើកទ្វេចូលយកមកហើយក៏បានឃើញប៉ែស៊ីអ៊ីនកំពុងតែទំចេញមកពីណាមិនដឹងទេហើយក៏បានកាន់នៃកសៀវទឹកក៏ទៅកាន់អាប៉ែយូអូនយកមកខាងនេះរៀងទៅប៉ែច្រើនតិចឯងមានសុំកាត់តិចឯងមកកាន់ជីមីនស៊ីអ៊ីនកំពុងតែញ៉ាំអាហារនាងក៏បានថាពិតជាឆ្ងាញ់មែនទែនអ្នកមីងហើយស៊ីអ៊ីននាងក៏បន្តនិយាយទៀតថាម្ហូបរបស់អ្នកមីងធ្វើឆ្ងាញ់ខ្លាំងណាស់អ្នកមីងអើយម៉ាក់គឹមសេយកក៏បាននិយាយថាមីងរីករាយណាស់ដែលស៊ីអ៊ីនជួយចិត្តចឹងស៊ីអ៊ីនញ៉ាំឲ្យច្រើនទៅយេប៉ែស៊ីអ៊ីនក៏បាននិយាយទៅកាន់អាប៉ែសេយកថាអ្នកម៉ាក់របស់អ្នកល្អខ្លាំងណាស់សេយករបស់យើងត្រឹមបានតែឆ្លើយបាត់តែប៉ុណ្ណោះហើយជីមីនរបស់យើងក៏បាននិយាយទៅកាន់ម៉ាក់សេយករបស់យើងអរគុណខ្លាំងណាស់អ្នកមីងហើយកាត់មកបន្តពីញ៉ាំអាហារហើយប៉ែស៊ីមីនរបស់យើងក៏បានហៅអាប៉ែសេយកថាយើងចុះទៅក្រោមផ្លែហើយពីរនាក់គេក៏បានចុះមកខាងក្រោមហើយសេយកក៏បានសួរទៅកាន់យីប៉ែស៊ីអ៊ីនថាយើងត្រូវទៅឆ្ងាយប៉ុណ្ណាស៊ីអ៊ីនអត់មានតបអ្វីទេក៏ចុះបន្តិចហើយក៏បានទិញបរិយយកមកជក់ហើយនាងក៏បានថាហើយស៊ីអ៊ីនក៏បាននិយាយទៅកាន់សេយកថាសូមអ្នកជួយបង្រៀនពីការសិក្សាបន្តិចមកកាន់ខ្ញុំសិស្សកំពូលហើយសេយករបស់យើងបាននិយាយថាអត់ទេជីមីនក៏បាននិយាយថាបើសិនជាខ្ញុំបានទេខ្ញុំនឹងកាត់ឲ្យអ្នកសេយករបស់យើងនៅទៅតបដណ្ដើមអត់ទេវាក៏បាននិយាយទៀតថាខ្ញុំមិនជួយចិត្តការគម្រាមមកកាន់ខ្ញុំទេតបមកវាក៏បានដើរឡើងលើទៅកាន់ផ្ទះវាវិញហើយវាក៏បាននិយាយទៅកាន់
បានយីមីនថាមិនចប់មិនរៃអ្នកឲ្យបានលឿនហើយឡើងទៅលើផ្ទះវិញចំជា TK ចេះអីទៀតមិនមែនសង្សារផងនឹងមេប៉ាក់ប្រុសស្មោះយ៉ាងបដាជាដើមអញ្ចឹងនេះពេលនោះយីមីនក៏បាននិយាយថាខ្ញុំមានមិត្តភក្តិស្រីច្រើនណាស់មកខ្ញុំជួយភ្ជាប់ពួកនាងនឹងលោកមួយសយករបស់យើងបានតបអ្វីនឹងនាងទេក៏បានកើតក្នុងចិត្តតែប៉ុណ្ណោះសិនជាស្រីដែលស៊ីអ៊ីនណែនាំនោះប្រហែលជាការហក់ដូចនាងដែរចឹងក៏បាននិយាយថាមានកូនមន់នេះជីកកាយខ្ញុំទាំងស្រុងប្រភេទនិយាយចឹងនាងស្អាតហើយនឹងមានដើមទ្រូងធំព្រមថាបេសយកនេះកើតអ្វីរោគចិត្តខ្លាំងមែនទែនដូចអ្នកមើលជាអញ្ចឹងជាពិសេសជីកំពុងតែមើលកំពុងតែកើតសោកវាក៏បានភ្ញាក់ស្មារតីមកវិញខ្ញុំមិនគួរកើតអាទង្វើបែបហ្នឹងទេខ្ញុំបាននិយាយទៀតថាណែនាំតនាងបានស្របនៅវិញនិយាយម្នាក់ឯងឈួតតែឯងលីហើយក៏បានលេចនៃអាប្រមាណនេះក៏បានសម្ដៅមកកាន់ជីមីនយើងអង្គមាម្នាក់ហ្នឹងក៏បាននិយាយទៅកាន់គ្នាវាថាអ្នកថានាងប្រហែលជាមានដើមទ្រូងធំមែនទេហើយវាក៏បានសើចបន្តិចផងដែរអង្គមាម្នាក់ហ្នឹងវាក៏បានបបួលជីមីនអញ្ចឹងទៅផឹកស្រាជាមួយវា baby អើយស្រីស្អាតទៅផឹកស្រាជាមួយបងហើយក៏បានហុចដៃទៅកាន់នាងហើយវាក៏បាននិយាយថានាងស៊ីខ្លាំងណាស់ស៊ីមីនរបស់យើងក៏បាននិយាយបន្តិចផងដែរអត់ទេមកកាន់អាប៉ែយ៉ងមីនវិញពិតជាស្លន់ស្លោខ្លាំងមែនទេហើយអាប៉ែយ៉ងមីនវាក៏បានសន្និដ្ឋានថាប្រហែលជាក្រុមបូលីហ្នឹងឲ្យបានឲ្យពួកវាមកណៅណាពេលនោះអង្គមានឹងក៏បានទឿញដៃស៊ីអ៊ីនយើងឡើងបាននិយាយថាតើយើងឲ្យទៅសង្គ្រាមភឹមអីពេលនោះអាប៉ែយ៉ងមីនអត់ដឹងជួយដូចម្ដេចទេវាក៏បានទៅកាន់ប៉ូលីស112យកមករបស់យើងក៏មាននិយាយអីទេបានទៅស្ងាត់ស្ងៀមតែប៉ុណ្ណោះហើយមើលអង្គមាវិញញញឹមអីនឹងស្រស់ពេលនោះដែរស៊ីអ៊ីនរបស់យើងក៏បានអោបកអង្គមាបន្តិចហើយអង្គមាញញឹមស្រស់ទៀតហើយគ្រប់រូបក៏មិនមែនដូចជាអេមីនក្លេបនោះនេះក៏បានឡើងជាកងចងកដាមមកអង្គមាពេញយកមកមិនទៅសេយករបស់យើងក៏បានភ្ញាក់ផ្អើលចំពោះក្បាច់គុនស្នៀតអ្វីម្យ៉ាងផងនាងផងដែរតបមកនាងក៏បានតតពី3ជើងទៀតផងដែរអបសេយករបស់យើងបានទៅត្រឹមភ្ញាក់ផ្អើលតែប៉ុណ្ណោះបើសិនជាអេមីនវិញនិយាយមែនយកទៅជួយឲ្យស្រីស្អាតចឹងពេលនោះដែរក្បាលពួកឯងក៏បានស៊ូមើលវិបាជីមីនរបស់យើងយកមកមានរបស់យើងក៏បានចេញទម្រង់កាយវិការលយមែនទែនបើជាឈៀលពេលនោះដែរវាក៏បានសម្ដៅមកដល់ហើយមានរបស់យើងក៏បានប្រើជេបដាក់ម្ដាយកណ្ដាលមកយកហ្មងពេញបើត្រឹមតែម្ដាយរបស់កញ្ញាជីមីនរបស់យើងគាត់នឹងទៅបើកលុយភ្លាមកញ្ញាស៊ីអ៊ីនរបស់យើងទៅឈៀលមែនទែនអេមីនមានអារម្មណ៍ថាជុំបានស្រីស្អាតការពេលតបមកអានទាំងអល់ក៏បានស្លឹងមើលទៅកាន់ស៊ីអ៊ីនរបស់យើងក៏បានតាំងចំហរងមាំដែរតបមកវាក៏បានស្រែកកំហកទៅកាន់ស៊ីអ៊ីនរបស់យើងបន្ទាប់មកវាក៏បានស្ទុះចូលយកមកស៊ីអ៊ីនរបស់យើងក៏បានកិច្ចពីការវិវារបស់គេបន្តិចបានសល់វាមកកែងតែម្ដងទៅបើកលុយមួយទៀតទៅចង់និយាយចឹងខាងកញ្ញាស៊ីអ៊ីនរបស់យើងមក1ដេក1មក2ដេក3ជាសាហាវខ្លាំងមែនទែនកាត់មកកាន់អាប៉ែយើងមានរបស់យើងត្រឹមតែបានឈោកៀងតែប៉ុណ្ណោះនាងពិតជាផិតភ័យមែនទែនដូចទៅជាអញ្ចឹងអាប៉ែយើងមានវាក៏បាននិយាយបន្តិចផងដែរនាងពិតជាខ្លាំងមែនទែនបរិស3នាក់ក្នុងពេលតែផ្លេក៏បានសម័យជាប៉ែស៊ីអ៊ីននិយាយមកកាន់វាថាខ្លាំងកីឡាការសិក្សារៀងថ្មីសម្រាប់ខ្ញុំបន្តិចយើងនិយាយឲ្យស្រួលយល់បដាលបកស៊ីងអីចឹងខុនដូអីជាដើមតែយកវាក៏បាននិយាយថានេះច្បាស់នាងហាត់កីឡាហើយវាក៏បានដើរចុះសម្ដៅមកកាន់ស៊ីអ៊ីនបាននិយាយទៅកាន់ស៊ីអ៊ីនអូម៉ៃក្រស៊ីអ៊ីនរបស់យើងក៏បាននិយាយទៅកាន់សាយកថាអ្នកមិនតន់ចាក់ចេញទេចឹងអ្នកគួរតែខលតប៉ូលីសមកយើងមានក៏បានសួរទៅកាន់យីប៉ែស៊ីអ៊ីនថាកីឡាដែលអ្នកបង្ហាត់ដែលអ្នកវាយពួកគេមិញនឹងជាកីឡាអីគេស៊ីអ៊ីនក៏បាននិយាយថាសិល្បៈក្បាច់កូនពីផងអ្នកអរគ្នាដោយសារអេមីនអត់ដឹងទេបើមកត្រៀមស្លេបចេញមកវាចេញចឹងអត់យល់ដែរដល់ពេលចឹងសាយករបស់យើងក៏បានសម័យទៅកាន់បាផ្សិតក៏បានវាយបហាគេដរុំទរាខ្លាំងមែនតើសាយករបស់យើងក៏បាននិយាយថានេះគឺជាឱកាសល្អសម្រាប់តម្រឹងការប្រយោជន៍ក៏បាននិយាយទៅកាន់ស៊ីអ៊ីនថាខ្ញុំយកប្រុសសម្រាប់ការរៀនសិក្សាប៉ុន្តែតបស្នងមកវិញរកបង្រៀនខ្ញុំពីការប្រយោជន៍នឹងបញ្ចប់វីដេអូបើសិនជាអ្នកទាំងអស់គ្នាចង់ជំនួយនៃផងកអេមីនអាចជំនួយតាមរយៈ QR ខាងលើពីនេះបានឲ្យអេមីនបានទិញទឹកឡាតសអេផឹកចឹងឲ្យបានចេញរឿងលឿនឲ្យគ្នាយើងមើលហើយតារាមណាផែមដីនៅតែមានអ្នកលកានៅតែដើរយើងជួបគ្នានៅវីដេអូបន្តទៀត